តើកំពូលមហាសេដ្ឋីទាំង5របស់វៀតណាមដែលមានទ្រព្យសម្បត្តិសរុបជាង12,000លានដុល្លារជានរណាយោងតាមទស្សនាវដ្តី Forbes ដ៏ល្បីល្បាញរបស់សហរដ្ឋអាមេរិកបានបង្ហាញថាមហាសេដ្ឋីពាន់លានដុល្លារអាមេរិកលំដាប់កំពូលទាំង5រូបប្រចាំប្រទេសវៀតណាមមានទ្រព្យសម្បត្តិសរុបរហូតដល់ទៅជាង12,000លានដុល្លារអាមេរិកគិតត្រឹមថ្ងៃសុក្រសប្តាហ៍មុនតើកំពូលមហាសេដ្ឋីទាំងនេះមានឈ្មោះអ្វីខ្លះមានទ្រព្យសម្បត្តិច្រើនកម្រិតណានិងមានប្រវត្តិរកស៊ីបែបណាដែរតទៅនេះក្រុមការងារសាព័ត៌មាន Digital Cambodia លម្អិតនឹងនេះដូចតទៅពេលនេះទស្សនាវដ្តី Forbes ដ៏ល្បីល្បាញរបស់សហរដ្ឋអាមេរិកបានបង្ហាញមុខមហាសេដ្ឋីពាន់លានដុល្លារលំដាប់កំពូលទាំង5រូបប្រចាំឆ្នាំ2024ដែលមានទ្រព្យសម្បត្តិច្រើនបំផុតប្រចាំប្រទេសវៀតណាមតាមការអះអាងរបស់ទស្សនាវដ្តីនេះកំពូលមហាសេដ្ឋីទាំង5រូបនេះមានទ្រព្យសម្បត្តិសរុបជាង12,000លានដុល្លារអាមេរិកកំពូលមហាសេដ្ឋីទាំងនេះរួមមានទី1លោកផាមញ៉ាត់វងគឺជាកំពូលមហាសេដ្ឋីមានទ្រព្យសម្បត្តិច្រើនបំផុតក្នុងប្រទេសវៀតណាមជាមួយនឹងទ្រព្យសម្បត្តិសរុបចំនួន 4.3 លានដុល្លារលោកបានទៅសិក្សានៅប្រទេសរុស្ស៊ីហើយក្រោយមកលោកបានបង្កើតក្រុមហ៊ុនផលិតមីនៅប្រទេសអ៊ុយក្រែនក្នុងទសវត្សរ៍ឆ្នាំ1990បន្ទាប់មកលោកបានត្រឡប់មកកាន់ប្រទេសវៀតណាមវិញហើយបានក្លាយជាប្រធានក្រុមហ៊ុន Vingroup ដែលបច្ចុប្បន្នជាក្រុមហ៊ុនធំជាងគេនៅក្នុងប្រទេសវៀតណាមដោយផ្ដោតការរកស៊ីលើវិស័យអចលនទ្រព្យនិងការផលិតរថយន្តអគ្គិសនីក្រុមហ៊ុនផលិតរថយន្តអគ្គិសនី VinFast ដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Vingroup ពេលនេះត្រូវបានចុះបញ្ជីនៅក្នុងទីផ្សារសហរដ្ឋអាមេរិកទីដែលក្រុមហ៊ុននេះកំពុងសាងសង់រោងចក្រតម្លៃ4,000លានដុល្លារនៅរដ្ឋ North Carolina ទី2លោកស្រី Quinty Phung Thao ប្រធានក្រុមហ៊ុនអាកាសចរ VinJet Air គឺជាកំពូលមហាសេដ្ឋីលំដាប់ទី2នៅវៀតណាមដែលមានទ្រព្យសម្បត្តិសរុបចំនួន 2.8 លានដុល្លារលោកស្រីត្រូវបានគេចាត់ទុកជាមហាសេដ្ឋីពាន់លានដុល្លារដំបូងគេបង្អស់នៅប្រទេសវៀតណាមលោកស្រីបានបង្កើតក្រុមហ៊ុន VinJet នៅក្នុងឆ្នាំ2011ហើយបានចុះបញ្ជីជាសាធារណៈនៅក្នុងឆ្នាំ2017លោកស្រីក៏មានការវិនិយោគនៅក្នុងធនាគារ HD Bank និងគម្រោងអចលនទ្រព្យផ្សេងៗផងដែរទី3លោកត្រាន់ឌីងឡុងប្រធានក្រុមហ៊ុនដែកថែបហោផាតក្រុបគឺជាកំពូលមហាសេដ្ឋីលំដាប់ទី3ជាមួយទ្រព្យសម្បត្តិសរុបចំនួន 2.3 លានដុល្លារលោកបានបង្កើតក្រុមហ៊ុនហោផាតក្រុបនៅក្នុងឆ្នាំ1992ហើយបានប្រែក្លាយទៅជាក្រុមហ៊ុនផលិតដែកដ៏ធំបំផុតនៅក្នុងប្រទេសវៀតណាមទី4លោកហូហុងអាញ់ប្រធានក្រុមហ៊ុនផ្ដល់ប្រាក់កម្ចីឯកជនCombank ជាកំពូលមហាសេដ្ឋីលំដាប់ទី4ជាមួយទ្រព្យសម្បត្តិសរុបចំនួន 1.8 លានដុល្លារលោកគឺជាប្រធានក្រុមហ៊ុន Techcombank ដែលជាក្រុមហ៊ុនផ្ដល់ប្រាក់កម្ចីឯកជនដល់ធំបំផុតមួយនៅក្នុងប្រទេសវៀតណាមលោកក៏បានកាន់កាប់ភាគហ៊ុននៅក្នុងក្រុមហ៊ុន Masan Group ជាក្រុមហ៊ុនលក់រាយដ៏ធំមួយដែលដឹកនាំដោយដៃគូអាជីវកម្មជិតស្និទ្ធរបស់លោកគឺលោក Queen Dang Khwang ដែលជាមហាសេដ្ឋីពាន់លានដុល្លារមួយរូបផងដែរទី5លោកត្រាន់បាឌួងប្រធានក្រុមហ៊ុនដំឡើងរថយន្តថាកូគឺជាកំពូលមហាសេដ្ឋីលំដាប់ទី5ជាមួយទ្រព្យសម្បត្តិសរុបចំនួន 1.2 លានដុល្លារលោកបានចាប់ផ្ដើមបម្រើការងារនៅក្នុងរោងចក្រជួសជុលរថយន្តមួយកន្លែងក្នុងទសវត្សរ៍ឆ្នាំ1980ហើយក្រោយមកលោកក៏បានបង្កើតក្រុមហ៊ុនថាកូឡើងក្នុងឆ្នាំ1997ដំបូងឡើយក្រុមហ៊ុននេះគ្រាន់តែជាក្រុមហ៊ុនលក់រថយន្តហើយក្រោយមកក៏បានវិវត្តខ្លួនទៅជាក្រុមហ៊ុនដំឡើងរថយន្តសម្រាប់ក្រុមហ៊ុនផលិតរថយន្តបរទេសដូចជាក្រុមហ៊ុន Kia របស់កូរ៉េខាងត្បូងក្រុមហ៊ុន Mazda របស់ជប៉ុននិងក្រុមហ៊ុន Peugeot របស់បារាំងជាដើមពេលនេះក្រុមហ៊ុន Thaco បានក្លាយជាក្រុមហ៊ុនវិនិយោគពហុវិស័យដ៏ធំមួយនៅក្នុងប្រទេសវៀតណាមដែលរកស៊ីផ្នែករថយន្តអចលនទ្រព្យកសិកម្មនិងភស្តុភារកម្ម